ជំរាបសួរសួស្តីអតិថិជនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកណែនាំពីដុំ Wi-Fi មួយប្រភេទដែលវាមានអង់តែន4សម្រាប់ចាប់សេវាជះសេវាបានខ្លាំងល្អហើយងាយស្រួលនៅក្នុងការប្រើប្រាស់ដោយមិនពិបាកដំឡើងមិនពិបាកអូសខ្សែអីទេបងប្អូនដោយបងប្អូនទិញទៅគ្រាន់តែដោតជាមួយនឹងខ្សែ adapter របស់វាដែលមាននៅក្នុងប្រអប់នឹងស្រាប់ហ្នឹងបងប្អូនដោតទៅហើយដាក់ SIM ទៅបានប្រើប្រាស់បានហើយបងប្អូនចំពោះលក្ខណៈរបស់ដុំ Wi-Fi នេះដែរវាជាប្រភេទដុំ Wi-Fi Dual SIM ដែលបងប្អូនអាចដាក់ SIM ប្រើប្រាស់បាន2ដែលបងប្អូនអាចឆ្លាស់ផ្លាស់ប្ដូរសេវាទូរស័ព្ទដូចជានៅតំបន់ណាបងប្អូនប្រើ SIM មួយណាដើរអញ្ចឹងបងប្អូនអាចដាក់ SIM មួយហ្នឹងចឹងវាមាន SIM រុនដាក់ SIM 2សម្រាប់បងប្អូនងាយស្រួលក្នុងការប្រើប្រាស់មួយវិញទៀតវាមានរុន LAN រុន WAN សម្រាប់អឺបងប្អូនចង់បញ្ចេញឬក៏បញ្ចូល Wi-Fi ថែមទៀតចឹងណាបងប្អូនមានរុន LAN រុន LAN រុន WAN រហូតដល់14ណាបងប្អូនហើយនេះវាជាកន្លែងដាក់ SIM ដែលមានរុន2អង់តែន4ហើយមានរូបរាងស្អាតសមល្មមដែលបងប្អូនអាចប្រើប្រាស់ក្នុងលក្ខណៈគ្រួសារឬក៏អាចយកចល័តដាក់ទៅតាមឡានឬក៏ទីតាំងផ្សេងៗអញ្ចឹងបងប្អូនអរគុណច្រើន។